ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb blow up តើ blow up មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច blow up គេឲ្យនិយមន័យថា to get really angry and shout at someone មានន័យថាយើងមួម៉ៅខឹងដូចថាឆេវឆាវដាក់នរណាម្នាក់ហើយអត្ថន័យមួយទៀតគឺមានន័យថា to fill something with air or gas មានន័យថាយើងបំពេញខ្យល់ឬក៏ gas ចូលវត្ថុអ្វីមួយដូចជាសពកង់ឬក៏ផ្លុំពេញប៉ោងជាដើមអូខេហើយអត្ថន័យមួយទៀតគេឲ្យនិយមន័យថា to make something bigger like an image ដូចថាយើងពង្រីករូបភាពអ្វីមួយឲ្យធំជាងមុន so blow up បើយើងសំដៅទៅលើវត្ថុយើងអាចមានន័យថាយើងពង្រីកវត្ថុនោះឲ្យធំជាងមុនឬក៏យើងបំពេញខ្យល់ឬក៏ gas ចូលវត្ថុនោះដូចជាសពកង់ឬក៏ផ្លុំពេញប៉ោងជាដើមហើយបើយើងសំដៅទៅលើអ្នកណាម្នាក់មានន័យថាយើងមួម៉ៅខឹងដាក់ម្នាក់នោះអូខេតើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា She is going to blow up when she finds out that her friend lied to her. She is going to blow up មានន័យថានាងនឹងខឹងមួម៉ៅ when she finds out នៅពេលដែលនាងស្វែងយល់ដឹងថា that her friend lied to her ដែលមិត្តរបស់នាងនឹងកុហកនាង She is going to blow up when she finds out that her friend lied to her មានន័យថានាងនឹងខឹងមួម៉ៅយ៉ាងខ្លាំងនៅពេលដែលនាងដឹងថាមិត្តរបស់នាងនឹងកុហកនាង She is going to blow up when she finds out that her friend lied to her If you blow something up you fill it with air or gas. If you blow something up មានន័យថាបើសិនជាអ្នកធ្វើអ្វីមួយឲ្យធំ you fill it with air or gas មានន័យថាអ្នកឯងបំពេញវត្ថុនោះដោយខ្យល់ឬក៏ gas. If you blow something up you fill it with air or gas មានន័យថាបើសិនជាអ្នកផ្លុំអ្វីមួយអ្នកឯងនឹងដាក់ខ្យល់ឬក៏ gas បំពេញវត្ថុនោះ If you blow something up you fill it with air or gas. Can you please help me blow up these balloons? Can you please help me? មានន័យថាតើអ្នកឯងអាចជួយខ្ញុំបានដែរឬទេ Blow up these balloons មានន័យថាផ្លុំពេញប៉ោងទាំងនេះ Can you please help me blow up these balloons? មានន័យថាតើអ្នកអាចជួយខ្ញុំផ្លុំពេញប៉ោងទាំងនេះបានដែរឬទេ Can you please help me blow up these balloons? Check your tires. You might need to blow them up. Check your tires មានន័យថាឆែកមើលកង់ឡានអ្នក You might need to blow them up មានន័យថាអ្នកឯងប្រហែលជាត្រូវស្តុបវា Check your tires. You might need to blow them up. មានន័យថាឆែកមើលកង់ឡានអ្នកឯងប្រហែលជាត្រូវការសោបវា Check your tires. You might need to blow them up. Can you please blow up this image a little bigger? Can you please blow up? Okay, blow up នៅក្នុងប្រយោគនេះមានន័យថាពង្រីក Can you please blow up មានន័យថាតើអ្នកអាចជួយពង្រីក this image a little bigger មានន័យថារូបភាពមួយនេះឲ្យធំជាងនេះបន្តិច Can you please blow up this image a little bigger មានន័យថាតើអ្នកអាចពង្រីករូបភាពនេះឲ្យធំជាងនេះបានដែរឬទេ Can you please blow up this image a little bigger? I've been under a lot of stress lately. I didn't mean to blow up like that. I've been under a lot of stress មានន័យថាខ្ញុំមានភាពតានតឹងចិត្តដូចថាខ្ញុំមាន stress ច្រើន Lately ដូចថាមួយរយៈចុងក្រោយនេះ I didn't mean to blow up like that មានន័យថាខ្ញុំគ្មានចេតនាថានឹងមួម៉ៅដាក់អ្នកឯងនោះទេ I've been under a lot of stress lately. I didn't mean to blow up like that. មានន័យថា
មួយរយៈក្រោយនេះខ្ញុំមានភាពតានតឹងចិត្តយ៉ាងខ្លាំងហើយខ្ញុំគ្មានចេតនាថានឹងមួម៉ៅដាក់អ្នកឯងនោះទេ I've been under a lot of stress lately. I didn't mean to blow up like that. He blew up at me and said some hurtful things. He blew up at me មានន័យថាគាត់ឆេវឆាយខឹងដាក់ខ្ញុំ and said some hurtful things មានន័យថាហើយនិយាយពាក្យសម្ដីដែលធ្វើឲ្យខ្ញុំខូចចិត្ត He blew up at me and said some hurtful things មានន័យថាគាត់ខឹងឆេវឆាយដាក់ខ្ញុំហើយនិយាយសម្ដីដែលធ្វើឲ្យខ្ញុំនឹងឈឺចិត្ត He blew up at me and said some hurtful things. I can't believe she blew up over something so silly. I can't believe មានន័យថាខ្ញុំមិននឹកស្មានថា she blew up over something so silly មានន័យថានាងខឹងឆេវឆាយទៅលើអ្វីមួយមិនមានហេតុផល I can't believe she blew up over something so silly មានន័យថាខ្ញុំមិននឹកស្មានថានាងខឹងមួម៉ៅទៅលើរឿងតូចតាចប៉ុណ្ណឹង I can't believe she blew up over something so silly. មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear កិរិយាសព្ទ blow up okay so blow up យើងអាចប្រើជាមួយមនុស្សក៏បានជាមួយវត្ថុក៏បានបើយើងប្រើជាមួយមនុស្សមានន័យថាយើងមួម៉ៅខឹងដាក់អ្នកណាម្នាក់ហើយបើយើងសំដៅទៅលើវត្ថុវាមានន័យថាយើងបំពេញខ្យល់ឬក៏ gas ដូចជាការសប់កង់ឬក៏ការផ្លុំពេញប៉ោងជាដើមឬក៏បើយើងសំដៅទៅលើរូបភាពដូចថានៅលើកុំព្យូទ័រអ្វីមួយយើងធ្វើឲ្យវាធំជាងមុនដូចថាយើងពង្រីកវាអូខេនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជំរាបលា Bye